សួស្តីបងប្អូនអរគ្នាថ្ងៃនេះមានវីដេអូយកឃ្មុំទៀតហើយដោយសារតែល្ងាចមិញខ្ញុំទៅចកាក៏ជួបឃ្មុំផ្លិតមកសបុកបងប្អូនអរគ្នាហើយនេះជាពេលផឹកដែលខ្ញុំមកយកឃ្មុំហ្នឹងដោយសារតែល្ងាចមិញមេឃវាល្ងិតពេកអញ្ចឹងខ្ញុំអត់បានមកយកទេហើយនេះក៏ខ្ញុំបានដើរមកដល់កន្លែងឃ្មុំហ្នឹងហើយហើយកន្លែងនេះក៏ខ្ញុំកំពុងតែរៀបចំប្រដាប់ប្រដាដើម្បីយកឃ្មុំមកសបុកហ្នឹងបងប្អូនអរគ្នាហើយនេះរបស់របរសម្រាប់យើងយកឃ្មុំមានតែប៉ុណ្្នឹងទេហើយបន្ទាប់មកក៏ខ្ញុំចាប់ផ្ដើមយកឲ្យបងប្អូនអរគ្នាហើយកន្លែងនេះខ្ញុំចាប់ផ្ដើមត្រាយមែកវាស្អាតបន្តិចដើម្បីឲ្យយើងចូលទៅចិត្តឃ្មុំបានស្នុកយកបងប្អូនអរគ្នាហើយបន្ទាប់ពីយើងដាក់ផ្សែងហើយឃើញថាឃ្មុំមួយផ្លិតនេះមានសាច់ល្អមែនតើហើយក្បាលតាក់ក៏ល្អដែរបងប្អូនអរគ្នាហើយខ្ញុំក៏កំពុងតែកាត់យកវាបន្តទៀតហើយមកដល់កន្លែងនេះក៏វាតិចដៃមួយមេបងប្អូនអរគ្នាហើយបន្ទាប់ពីខ្ញុំកាត់ចុងបកែវវាហើយខ្ញុំក៏ចាប់តាមកាត់វាយកឲ្យបងប្អូនអរគ្នាហើយក៏ចាប់តាមបោសមេវាដែរហើយកន្លែងនេះនៅពេលដែលខ្ញុំបោសមេវាស្អាតឃើញថាសាច់នឹងក្បាលទឹកល្អមែនតើបងប្អូនអរគ្នាហើយកន្លែងនេះក៏ខ្ញុំចាប់ដើមរៀបចំចោះទៅវិញហើយនេះបន្ទាប់ពីយើងចំដល់ក្រោមហើយបងប្អូនអរគ្នាឃើញថាឃ្មុំវាល្អមែនតើហើយមកដល់នេះក៏ឃើញមកសបុកទៀតតានេះវារៀងតូចពេកអញ្ចឹងខ្ញុំខ្ជិលយកបងប្អូនអរគ្នាហើយវីដេអូយើងក៏ចប់ហើយបងប្អូនអរគ្នាចាំជួបគ្នានៅវីដេអូក្រោយទៀត